มนคละอาจบัญชีสักสตรบานมนคละเอามนุษย์เกก่อตอบมาอย่างอาจกิจรวมลงเกบานถึงไม่เอาดูดอกครูเรียงครูนเป็นเลยจ่านึกครูมันอาจจะในเย่เกบานที่คือสะนึงบัตถุนึงจ่านึงให้อากระนึงบานม้วนนึงแบบการเราอันนี้ก่อนทำมูลให้ได้สบยังเมียนสังเกตแต่จะเมียนป่าสกิจหนึ่งเกจิตค้างมาลอยยังการศึกษานี้ดำไปกาเปียประเทศเจียบาทជាប្រទេសដែលមានប្រវត្តិសាស្ត្រចំណាស់ជាងគេមួយនៅតំបន់អាស៊ីអាគ្នេយ៍កម្ពុជាមានកេរដំណែលវប្បធម៌ជាច្រើនសម្បូរបែបទាំងរូបិយនិងអរូបិយរាប់ចាប់តាំងពីសំណង់ស្ថាបត្យកម្មសិល្បៈយុទ្ធគុណរហូតដល់សាក់យ័ន្តនិងមន្តអាគមគាថាសម្រាប់ជាតិសាសន៍ជាច្រើននៅលើពិភពលោកសាក់ប្រហែលគ្រាន់តែជាសិល្បៈមួយសម្រាប់លម្អនៅលើរាងកាយប៉ុណ្ណោះប៉ុន្តែនៅក្នុងជំនឿខ្មែរវិញសាក់យ័ន្តគឺជាអ្វីដែលលើសពីសិល្បៈលម្អរាងកាយជារបស់ដែលមានវិញ្ញាណនិងមានឥទ្ធិពលខ្លាំងលើបុគ្គលដែលបានចាក់តាំងពីបុរាណមកជនជាតិខ្មែរយើងមានជំនឿថាសាក់យ័ន្តអាចជួយការពារខ្លួនពីគ្រោះថ្នាក់នានាអាស្រ័យទៅតាមប្រភេទយ័ន្តនិងមន្តអាគមខុសៗគ្នាក្នុងខ្លួនមានយ័ន្តការពារខាងកំភ្លើងខាងកំបិតខាងបថៅហើយនឹងរំអបនៃមនុស្សទូទៅឲ្យយើងគេចូលចិត្តអាណិតស្នោះយើងបានលោកគ្រូរឿងសារ៉ែមជាព្រឹទ្ធាចារ្យផ្នែកសាក់យ័ន្តនិងមន្តអាគមដែលមានស្រុកកំណើតនៅខេត្តបាត់ដំបងនិងបានសិក្សារៀនសូត្រចំណេះវិជ្ជានេះប្រមាណជាង50ឆ្នាំមកហើយបានពន្យល់ពីឥទ្ធិពលនៃសាក់យ័ន្តនៅលើខ្លួនប្រាណរបស់លោកយ៉ាងដូចនេះថាអានេះខ្ញុំគិតពីសម័យលន់នល់មករហូតដល់បាទសម័យលន់នល់រហូតដល់យើងសម័យរដ្ឋកម្ពុជានឹងតបព្រីត្រូវការកាលហ្នឹងវាអត់តន់បូកសរុបបញ្ចូលគ្នាទេត្រូវការប្រឆាំងគ្នាវាយគ្នាហ្នឹងហើយគាត់ថាមន្តខ្លះអាចបញ្ជាសឹកសត្រូវបានមន្តខ្លះឲ្យមនុស្សគេកតបមកយើងអាចកិច្ចរំលងគេបានធ្វើម៉េចឲ្យដូចដោះខ្លួនរៀងខ្លួនតាមពិតទៅសាក់យ័ន្តមានដើមកំណើតដំបូងនៅប្រទេសឥណ្ឌាតែបានហូរចូលមកប្រទេសកម្ពុជាជាមួយនឹងព្រហ្មញ្ញសាសនានិងព្រះពុទ្ធសាសនាហើយបានផ្សារភ្ជាប់ខ្លួនយ៉ាងជ្រៅនៅក្នុងជំនឿរបស់ជនជាតិខ្មែរយើងតាំងពីបុរាណរហូតមកដល់បច្ចុប្បន្នបើតាមវចនានុក្រមខ្មែររបស់សម្ដេចព្រះសង្ឃរាជជួនណាតពាក្យថាសាក់មានន័យថាស្នាមក្បូរក្បាច់ឬរូបជាយ័ន្តឬជាអក្សរដែលចាក់នឹងម្ជុលឬដែកស្រួចបញ្ចូលទឹកខ្មៅឬក្រហមនៅជាប់ក្នុងសាច់ចំណែកពាក្យថាយ័ន្តសំដៅដល់គំនូសដែលគូសប្រទាក់ឆ្វាក់លើសម្ពុនឬក្រដាសជាដើមដោយសូត្រសែកគាថាអាគមផងឬសរសេរអក្សរគាថាអាគមត្រង់ចន្លោះក្រឡាឬនៅត្រង់ជ្រុងជ្រុងរាប់ថារបាំងជាគ្រឿងការពារសត្រូវឬអន្តរាយផ្សេងនេះបញ្ជាក់ថាការចាក់សាក់ឬចាយ័ន្តទាំងឡាយរបស់ជនជាតិខ្មែរត្រូវការជាចាំបាច់ទាំងសម្ភារៈបច្ចេកទេសនិងមន្តអាគមគាថាក្នុងពេលដំណើរគ្នាយើងពីដើមមានជើងអង្គុលក្រហមអង្គុលខ្មៅយើងយកមកដុសបតនាមកជុលដេយើងហ្នឹងយកមកចងពូគ្នាទៅតមកចាក់ទៅពេលចាក់ហ្នឹងគ្រូមិនអាចទៅនិយាយអីគេបានទេគឺសាក់ហ្នឹងវត្ថុហ្នឹងចាក់ហ្នឹងហៅអក្សរហ្នឹងបានមុនហ្នឹងវាកើនឡើងបើយើងវល់សាក់បដៅយើងនិយាយបដៅអត់ប្រយោជន៍ហ្នឹងបើយើងចាក់ហើយយើងហៅហើយដល់ពេលយើងវត្ថុយើងដាស់ទៀតមកវាកើនក្រៅពីជួយការពារខ្លួនពីអំពើផ្លូវងងឹតផ្ដល់សេចក្តីសុខនិងធ្វើឲ្យគេស្រឡាញ់ចូលចិត្តច្រើនសាក់យ័ន្តត្រូវបានគេសង្កេតឃើញថាមានទំនាក់ទំនងយ៉ាងជិតស្និទ្ធនឹងយុទ្ធគុណបុរាណខ្មែរព្រោះថាសាក់យ័ន្តទាំងនោះបានរួមចំណែកពង្រឹងស្មារតីអង្អាចក្លាហាននិងផ្ដល់ធម៌ពលទាំងផ្លូវកាយនិងផ្លូវចិត្តដល់អ្នកប្រយុទ្ធក្បាច់គុណទាំងនោះវារៀនក្បាច់គុណក៏ប៉ុន្តែយកយ័ន្តពីចម្ពោះយ័ន្តហ្នឹងទៅចាក់ទៅជាប់ខ្លួនដែរដើម្បីឲ្យវាមានកម្លាំងពលំខ្លាំងក្លាដែលចំពោះប្រយុទ្ធជាមួយសត្រូវអានឹងគាត់ថាខ្លះគេរៀនមហាទម្ងន់ទៅខ្លះក៏គេរៀនមហាសម្រាលទៅអានេះដោយឡែករបស់គេបាទព្រោះអ្នកក្បាច់គុណវាត្រូវការមហាទម្ងន់ឬក៏សំកាំងហើយមូលហេតុចម្បងដែលបុព្វបុរសខ្មែរយើងតែងតែហាត់រៀនទាំងក្បាច់គុណសាក់យ័ន្តនិងមន្តអាគមគាថាទន្ទឹមគ្នាគឺដោយសារអានេះគាត់ថាមូលហេតុដែលស្រុកយើងមានសង្គ្រាមតែងតែមានប៉ះទង្គិចនឹងគេចិត្តខាងម្ល៉េះហើយយើងការសិក្សានេះដើម្បីការពារប្រទេសជាតិបាទទោះជាយ៉ាងណា
មិនមែនមានន័យថាគ្រប់សាក់យ័ន្តដែលនៅជាប់លើសាច់របស់មនុស្សគ្រប់គ្នាសុទ្ធតែអាចការពារបុគ្គលទាំងនោះពីគ្រោះថ្នាក់បានគ្រប់ពេលវេលានោះទេប្រសិទ្ធភាពនិងឫទ្ធានុភាពរបស់សាក់យ័ន្តគឺអាស្រ័យទៅលើទង្វើការប្រព្រឹត្តនិងការប្រកាន់ត្រណមរបស់បុគ្គលរៀងៗខ្លួនមានខ្លះក៏មានរបួសមានអ្នកខ្លះក៏មិនមានរបួសដែរអានេះការតំណមបាទអ្នកខ្លះមានរបស់របរពេញខ្លួនក៏ប៉ុន្តែទៅប្រព្រឹត្តអាក្រក់ក៏មិនអាចជួយបានដែរបាទដូចយើងទៅលួចប្រពន្ធគេលួចទ្រព្យគេជេរម្រាយគេមើងងាយគេអានេះការប្រមាថមិនអាចថិតថេរទេអ្នកដែលមុនអាគមទាំងអស់គេត្រូវការតំណមច្រើនណាកូនតាំងពីហូបចុកទាំងអស់ទាំងព្រមតំណមបើយើងខាងមុនអាគមគេតមដើមចេកបាទដើមចេកមូលហេតុដែលគេតមដើមចេកពេលណាយើងមានហោមវិធីយើងយកមករៀបជាមង្គលយើងថ្វាយបង្គំលោកដល់ចុងបញ្ចប់ស៊ីគ្រូខ្លួនឯងសួរតើបានផលឬអត់វាអត់បានផលទេដើមចេកតយោងចេកបើចេញផុតហូបបានបាទប៉ុន្តែបើស្លឹកអីយើងយកមកខ្ចប់ហូបវិញនោះមិនយើងហូបបានបាទធ្វើម៉េចឲ្យតែផុតតមិនស្រានសាច់ឆ្កែបាទអានេះគាត់ថាអ្នករៀនមន្តអាគមវាទូទៅខ្លះដែលមានហូបប៉ុន្តែគេមានលក្ខណៈរបស់គេថ្ងៃ7ថ្ងៃ8គេមិនឲ្យហូបទេបើផុតពីថ្ងៃ7ថ្ងៃ8កោពេញបោនអ្នកហូបចោលអត់ទេបាទគ្រឿងសង្វឹងសូម្បីតែក្នុងសង្វាស់ក្រុមគ្រួសារក៏គេតមដែរថ្ងៃ7ថ្ងៃ8มันអាចប៉ះពាល់ជាមួយប្រពន្ធកូនទេកោពេញបោក៏អត់ដែរគេមានតំណមគេណាក្រៅតែពីប្រកាន់ខ្ជាប់ត្រណមដោយរៀបរាប់ខាងលើគ្រូសាក់យ័ន្តក៏ត្រូវតែចេះគ្រប់គ្រងចិត្តខ្លួនឯងនិងរក្សាភាពអត់ធ្មត់ជាអតិបរមាប្រសិនបើបុគ្គលម្នាក់មានតម្រេះវិជ្ជានេះហើយប៉ុន្តែมันអាចគ្រប់គ្រងចិត្តគំនិតខ្លួនឯងបានយកវាទៅប្រព្រឹត្តអំពើមិនគប្បីបុគ្គលនោះរមែងជួបនឹងមហន្តរាយជានិច្ចដូចនេះទើបមុនពេលសម្រាប់ចាត់ផ្ទេរចំណេះវិជ្ជាទៅអ្នកជំនាន់ក្រោយគ្រូសាក់យ័ន្តបុរាណខ្មែរតែងតែប្រើប្រាស់វិធីផ្សេងដើម្បីសម្គាល់មើលថាកូនសិស្សម្នាក់នោះស័ក្តិសមនឹងទទួលរបៀននេះទេមូលហេតុតិចពីដើមចាស់គាត់មើលមនុស្សណាដែលអាចរៀនពីគាត់បានគាត់ឲ្យបើរៀនមិនបានគាត់មិនឲ្យទោះបីជាអង្វរគាត់យ៉ាងណាក៏គាត់ឲ្យដែរព្រោះគេមើលអត្តចរិតយើងតែអាចគួរទៅយកទៅកាន់បាននេះអត់បាទអានេះគាត់ចាស់ពីដើមគេគាត់សលៀងកបិតមួយដើរព្រៃទៅបាទដើរព្រៃជាមួយគាត់ហើយបើយើងកាន់កបិតនឹងហើយយើងគាត់ឃើញដើមឈើប៉ាត់សួរថាបានប្រយោជន៍អីគ្នាបន្តផងតែកាប់គ្នាត្រាយគ្នាឆ្លាស់ហើយនោះចុះទាំងរំបានវិជាដែលរបស់នេះវាអាក្រក់នោះយកទៅយើងឃើញយើងគិតតែវិញអញ្ចឹងម្ល៉េះគេពិសោធន៍ចាស់គួរមានប្រកែល្បិចពិសោធន៍ច្រើនណាកូនបាទមិនមែនតែយើងតែរៀនចាសុំគាត់រៀនបានទេអញ្ចឹងបានតំណតមកកូនចៅច្រើនតែបាត់របស់ហ្នឹងមូលហេតុអីមកបើយើងកាន់មិនបានមកមិនយើងត្រង់ត្រាប់គ្រូដោយយើងកាន់កបិតមួយតកាប់ដើមឈើចេះតយើងអត់មិនតទេហើយចុះបើអ្នកនឹងទ្រាំមានដៃមានជើងមកតវ៉ាយើងអត់មានការអត់ធ្មត់សម្រាប់អ្នកនឹងអត់ប្រយោជន៍ប្រសិនបើគ្រូមើលឃើញថាកូនសិស្សម្នាក់មានលក្ខណៈសម្បត្តិគ្រប់គ្រាន់ដែលអាចរៀនវិជ្ជានេះបានគាត់តម្រូវឲ្យសិស្សនោះរៀបរណ្ដាប់មួយចំនួនដូចជាតាមក្បួននេះបើនិយាយតាមតំណមបុរាណគេត្រូវរៀបខណ្ឌ5ឬមួយក៏បច្ឆាមកគូស្លាប់ក្រហមមកគូចំពោះអរិញណែចំពោះស5ហាត់ឬមួយក៏ចំពោះមួយត្រៃសម្រាប់ទាំងកលកន្លែងគ្រូបាទយ៉ាងណាក៏ដោយព្រឹទ្ធាចារ្យរឿងសារ៉ែមនៅតែបារម្ភនិងរំលឹកម្ដងហើយម្ដងទៀតដល់អ្នកស្រឡាញ់សិល្បៈសាក់យ័ន្តនិងមន្តអាគមគាថាពិចារណាឲ្យច្បាស់លាស់នៅប្រភេទយ័ន្តឬមន្តអាគមមុនពេលចារលើខ្លួនព្រោះថាសាក់យ័ន្តខ្មែរមិនមែនគ្រាន់តែជាសិល្បៈលម្អសាច់ទេតែវាជារបស់ដែលមានវិញ្ញាណលោកបញ្ជាក់ថាបើបានសាក់រួចហើយត្រូវប្រកាន់ខ្ជាប់ខ្ជួននៅវិន័យនិងត្រណមឲ្យបានគត់មុតគាត់ថាផ្ដាំទៅក្មេងសាក្រោយកូនចៅកូនក្មួយក៏ដោយមុននឹងសាក់មុននឹងចាឲ្យគិតផងមានមុនខ្លះអាចធ្វើឲ្យមនុស្សអន្តរាយក៏មានដែរអន្តរាយមូលហេតុអីដោយសារយើងមិនកាន់តំណមដល់មិនកាន់តំណមរបៀបរបបសាក់យ័ន្តហ្នឹងយើងយកទៅប្រព្រឹត្តខុសដល់ពេលអានេះខុសនឹងឯងធ្វើឲ្យយើងនឹងអន្តរាយហើយអង្គបន្ទោសគ្រូប៉ុន្តែតាមការពិតខ្លួនឯងបាទហើយខ្លះគេចោទថាអ្នកសាក់យ័ន្តសិនតែបងស្រួយបងធំមិនមែនទេព្រោះគ្រូនីមួយសិស្សនីមួយ
គេចង់ត្រាប់គេប្រយ័ត្នណាគេមិនឲ្យសិស្សគេធ្វើអញ្ចឹងទេហាមមិនឲ្យលួចគេហាមមិនឲ្យលួចប្រពន្ធគេទ្របគេមើងងាយគេមើងងាយមេដាបៃតាគេវាមានតំណមច្រើនវាច្រើនណាស់អញ្ចឹងមកផ្ដាំទៅសកលអ្នកក្រោយខំរៀនឲ្យបានសិក្សាឲ្យបានល្អផងបាទអាហ្នឹងអរគុណច្រើនសុខសប្បាយបាទសុខសប្បាយ